នុស្រីបើមាន5ចំណុចនេះលើមុខសំណាងរឿងទ្រព្យនិងស្នេហាលក្ខណៈសម្គាល់ទាំង5របស់មនុស្សស្រីងាយទទួលបានសំណាងព្រោះពួកគេមានចរិតអស្ចារ្យពួកគេតែងតែទទួលបាននៅឱកាសល្អល្អជាច្រើនដើម្បីក្លាយជាអ្នកមានហើយជីវិតមានទេវតាតាមថែរក្សាការពារគ្រប់ពេលវេលាគ្រប់ទីកន្លែងនិយាយរួមគឺពោពេញដោយសំណាងដូច្នេះចង់ដឹងថាតើចំណុចទាំង5នោះដែលមាននៅលើផ្ទៃមុខរបស់មនុស្សស្រីមានអ្វីខ្លះទៅសូមបន្តទេសនាទាំងអស់គ្នាទី1មនុស្សស្រីមុខរាងការ៉េស្ត្រីដែលមានមុខរាងការ៉េថ្ងាសភ្លឺចាំងគឺជាមនុស្សស្មោះត្រង់និងចិត្តល្អពួកគេអាចរៀបការបានយ៉ាងងាយស្រួលក្នុងគ្រួសារអ្នកមានហើយត្រូវទទួលបានការស្រឡាញ់ដោយស្វាមីរបស់ពួកគេយ៉ាងខ្លាំងថែមទៀតផងទី2នោះស្រីដែលមានថ្ងាសខ្ពស់ថ្ងាសគឺជាផ្នែកសំខាន់មួយមនុស្សហងសុយថ្ងាសខ្ពស់បង្ហាញពីកេរ្តិ៍ឈ្មោះដ៏ឧត្តមឧត្តមនិងអាជីពរីចម្រើនរបស់ពួកគេជាធម្មតាមនុស្សដែលមានថ្ងាសខ្ពស់មានសញ្ញានៃទ្រព្យសម្បត្តិភាពវៃឆ្លាតការសិក្សារហ័សនិងការយល់ដឹងទូលំទូលាយលើសពីនេះថ្ងាសត្រង់ដូចជាជញ្ជាំងគឺជាសញ្ញារបស់មនុស្សដែលមានអាយុវែងមានមនុស្សខ្លះក៏បានរៀបការជាមួយអ្នកមានរីករាយនឹងទ្រព្យសម្បត្តិអស់មួយជីវិតនេះក៏ជាចរិតលក្ខណៈមួយដែលព្រះនៃទ្រព្យសម្បត្តិជាទីពេញចិត្តណាស់អាជីពនិងមាគ៌ារបស់បុគ្គលនេះមិនចាំបាច់ព្រួយបារម្ភពេកទេព្រោះមនុស្សទាំងនេះមិនមានអ្វីដែលខ្វះខាតនោះឡើយក្នុងជីវិតទី3មនុស្សស្រីត្រជាក្រាស់មនុស្សដែលមានតោងត្រជាក្រាស់និងឆ្អឹងត្រជាក់ធំជាងធម្មតាច្រើនតែមានទ្រព្យសម្បត្តិច្រើនមនុស្សដែលមានលក្ខណៈបែបនេះច្រើនតែទទួលបាននូវសំណាងល្អរកស៊ីមានបានចង់បានអ្វីគឺបាននឹងលើសពីនេះទៅទៀតមនុស្សស្រីដែលមានត្រជាក្រាស់ងាយទទួលបានការជឿជាក់ទុកចិត្តពីអ្នកដទៃអ្នកកាន់មុខតំណែងសំខាន់សំខាន់នឹងមានឱកាសជាច្រើនសម្រាប់ការរីកចម្រើនក្នុងអាជីពអ្នកដែលមានសញ្ញាត្រជាបែបនេះពូកែគ្រប់គ្រងនិងបញ្ចុះបញ្ចូលអ្នកផ្សេងឲ្យធ្វើតាមចិត្តនិងតាមបញ្ជារបស់ពួកគេអាជីវកម្មរបស់ពួកគេអាចរកប្រាក់ចំណេញបានច្រើនជួយឲ្យពួកគេរកលុយបានច្រើនដោយនឹកស្មានមិនដល់ទី4មនុស្សស្រីមានផ្ពាល់ពេញមនុស្សស្រីដែលមានផ្ពាល់ពេញគឺជាស្ត្រីមេផ្ទះដ៏ល្អម្នាក់ជួយប្តីរបស់នាងបានយ៉ាងល្អក្នុងអាជីពជាអ្នកណែនាំនិងជាខ្នងបង្អែករឹងមាំសម្រាប់ប្តីប្រសិនបើថ្ងាសនិងចង្ការមានសម្រស់ស្អាតស្អាតប៉ុន្តែមានផ្ពាល់រាងមូលខ្ពស់គឺកាន់តែល្អខ្លាំងទី5មនុស្សស្រីច្រមុះពេញនិងខ្ទង់ត្រង់បើអ្នកមានច្រមុះពេញនិងខ្ទង់ត្រង់គឺជាសញ្ញានៃទ្រព្យសម្បត្តិតខ្លួនដែលមានច្រើនក្រៃលែងនេះមានន័យថាអ្នកដែលមានច្រមុះពេញមិនត្រឹមតែពូកែរកលុយប៉ុណ្ណោះទេថែមទាំងពូកែថែរក្សាទុកដាក់ប្រាក់កាក់ថែមទៀតផងជីវិតពោពេញដោយសំណាងនិងភាពជោគជ័យប៉ុន្មានហើយសម្រាប់ការបកស្រាយនៅក្នុងវីដេអូនេះបើសិនជាមនុស្សស្រីមាននៅ5ចំណុចនេះលើមុខនិយាយបានថាអ្នកជាមនុស្សស្រីមានចរិតអស្ចារ្យតែងតែទទួលបាននៅឱកាសល្អៗជាច្រើនដើម្បីក្លាយជាអ្នកមានហើយជីវិតមានទេវតាតាមថែរក្សាការពារគ្រប់ពេលវេលាគ្រប់ទីកន្លែងតើប្រិយមិត្តពុកម៉ែបងប្អូនយល់យ៉ាងណាចំពោះការបកស្រាយនៅក្នុងវីដេអូនេះសូមខមមិននៅខាងក្រោមវីដេអូដើម្បីឲ្យអេដមីនបានដឹងពីមតិរបស់បងប្អូនក៏ដូចជាសូមជួយចុច Like ចុច Subscribe ដើម្បីទទួលបាននូវវីដេអូថ្មីៗទាន់ពេលវេលា